ានទេពិសីបងអង្វរស្រីសុំក្តីស្នេហ៍ឲ្យបងធ្វើអ្វីក៏ព្រមដែរឲ្យតែស្គាល់ស្នេហ៍ក្នុងពេលនេះអូនព្រមស្រឡាញ់ប្របងបើស្រឡាញ់គ្នាមុនម្តេចមិនបានមិនបានទេប្រថ្លាយបងថាធ្វើអ្វីក៏ព្រមដែរឥឡូវម្តេចប្រែចិត្តជាថ្មីចាំការឲ្យសិនណាប្រថ្លាយធ្វើនេះធ្វើនេះឲ្យស្រីអន់ចិនដាបងព្រមតាមហើយណាពិសីបងបរាជ័យហើយស្នេហាបងសុំចិនចាំតាមជីវាមេតាចេញមក